សួស្តីប្រិមិត្តអរគ្នាតើលោកអ្នកកំពុងតែស្វែងរក tablet សម្រាប់ឲ្យកូនៗប្រើប្រាស់ក្នុងការសិក្សាមែនទេនេះណែត្រូវមកតែម្ដង Huawei MatePad T10s គឺជា tablet series ថ្មីដែលទើបតែមានវត្តមានក្នុងទីផ្សារប្រទេសកម្ពុជាយើងថ្មីៗក្រៅក្រៅនេះហើយតម្លៃវិញគឺមហាធូរថ្លៃត្រឹមតែ $249ដុល្លារតែប៉ុណ្ណោះដូច្នេះនៅចាំដល់ណាទៀតទិញម្នាក់មួយគ្រឿងសម្រាប់ការប្រើប្រាស់ទៅគឺដឹងតែត្រូវចិត្តកូនៗរបស់លោកអ្នកជាមិនខាន ប៉ុន្តែមុននឹងសម្រេចចិត្តទិញ tablet series ថ្មីនេះយកទៅប្រើប្រាស់សូមតាមដានទស្សនាវីដេអូដែលបង្ហាញអំពីគុណសម្បត្តិទាំងឡាយរបស់វាដែលរៀបចំឡើងដោយក្រុមការងារគេហទំព័រទស្សនាវដ្តីពិភពអេឡិចត្រូនិកយើងខ្ញុំជាមុនសិនឃើញថាគ្រប់យ៉ាងរបស់ Huawei ដែលបានផ្ដល់ឲ្យ MatePad T10s នេះគឺពិតជាមានសមត្ថភាពល្មមសម្រាប់ការប្រើប្រាស់លេងកំសាន្តនិងល្អបំផុតសម្រាប់ការរៀនតាមអនឡាញរបស់កូនៗលោកអ្នកព្រោះថា Huawei MatePad T10s គឺត្រូវបានក្រុមហ៊ុនបំពាក់មកជាមួយនឹងបន្ទះអេក្រង់ធំទូលាយរហូតដល់ទៅ 10.1 អ៊ីនចដែលផ្ដល់នូវភាពងាយស្រួលសាលាល្អនៅក្នុងការប្រើប្រាស់ជាមួយនឹងកម្មវិធី Zoom និងការស្វែងសិក្សាជាមួយនឹងកម្មវិធី e-school កម្ពុជាដោយសារតែអេក្រង់ដ៏ធំរបស់ tablet series ថ្មីនេះបង្ហាញនូវមាត្រការបានពេញលេញល្អជាមួយនឹងកម្រិតអក្សរច្បាស់ដិតល្អងាយស្រួលមើលងាយស្រួលអានហើយបើទោះបីជាកូនៗរបស់លោកអ្នកមើលទៅលើអេក្រង់របស់វាយូរយ៉ាងណាក៏ដោយ ក៏មិនធ្វើឲ្យភ្នែករបស់ពួកគាត់មានបញ្ហាឈឺឬក៏ស្វាងនោះឡើយព្រោះថាអេក្រង់របស់ MatePad T10s នេះត្រូវបានHuawei ភ្ជាប់នៅមុខងារ e-book mode ដែលផ្ដល់នូវភាពងាយស្រួលនៅក្នុងការអានសៀវភៅអេឡិចត្រូនិករួមនឹងមុខងារ eye comfort ដែលជួយការពារភ្នែករបស់ធីតារបស់លោកអ្នកបានយ៉ាងសុវត្ថិភាពខ្ពស់បំផុតអេក្រង់របស់ Huawei MatePad T10s នេះគឺជាបន្ទះបង្ហាញ ប្រភេទ IPS LCD មានខ្នាត aspect ratio 16:10 ត្រង់នៅកម្រិតបង្ហាញចេញ HD ទំហំ 1920x1200px នៅលើផ្ទៃបង្ហាញសរុប 77.4% ធៀបនឹងផ្ទៃអេក្រង់សរុបនឹងមានកម្រិតនៃភាពច្បាស់ 224 PPI ហើយជាពិសេសវាក៏អាចត្រួតត្រងនៅមុខងារចៃអេក្រង់ជា2 សម្រាប់បើកដំណើរការកម្មវិធីកំសាន្តបានពីនៅក្នុងពេលតែមួយថែមទៀតផង Huawei MatePad T10s មានទម្ងន់ 450 ក្រាមនិងមានកម្រាស់ស្ដើងត្រឹមតែ 7.9 មីលីម៉ែត្រ ប៉ុណ្ណោះដូច្នេះវាពិតជាផ្ដល់នូវភាពងាយស្រួលក្នុងការកាន់ប្រើនិងងាយស្រួលនៅក្នុងការយកដាក់តាមខ្លួនចំណែកទូខ្លួនរបស់ MatePad T10s នេះគឺត្រូវបានស្រោបដោយសារធាតុប៉ូលីកាបូណាតនៅផ្នែកខាងក្រោយដែលមានការរចនាបែបមូលក្ដោបគែមមកផ្អឹបជាមួយនឹងផ្ទៃអេក្រង់ខាងមុខហើយនៅលើផ្ទៃខាងក្រោយរបស់ MatePad T10s នេះគឺមានរំលេចឲ្យលែនកាមេរ៉ា1គ្រាប់ដែលមានទំហំ5 MP សម្រាប់ការថតរូបនិងវីដេអូទុកមើលលេងកំសាន្តឬក៏បង្ហោះនៅលើបណ្ដាញសង្គមបានភ្លាមៗប៉ុន្តែវាមិនមានភ្លើង LED flash នោះទេរួមជាមួយនឹងអក្សរ Huawei នៅចំកណ្ដាលចំណែកនៅលើគែមអេក្រង់ខាងមុខវិញគឺមានភ្ជាប់នៅកាមេរ៉ា selfie មួយគ្រាប់ទៀតដែលមានទំហំ2 megapixel សម្រាប់ជាការថតរូបនិងថតវីដេអូ selfie ក៏ដូចជាសម្រាប់ប្រើជាមួយនឹងវីដេអូ call ជជែកគ្នាលេងតាមរយៈបណ្ដាញសង្គមនិងប្រើសម្រាប់ការសិក្សាតាមអនឡាញជាមួយនឹងកម្មវិធី Zoom ជាដើមហើយនៅក្បែរកាមេរ៉ាខាងមុខរបស់វាក៏មាននឹងអំពូល LED មួយគ្រាប់សម្រាប់ជាការបង្ហាញសារជា ដំណឹងផ្សេងៗនៅពេលដែលយើងដោតសាកថ្មផងដែរចំណែកនៅលើគែមចំហៀងខាងស្ដាំរបស់ MatePad T10s យើងឃើញមានប៊ូតុងឡើងចុះសំឡេងជាមួយនឹងប៊ូតុងបិទបើកនិងចាក់សោហើយនៅលើគែមចំហៀងខាងឆ្វេងដៃមិនមានអ្វីនោះទេគឺរលុងស្អាតតែម្ដង រីឯរន្ធ USB-C រន្ធ speaker បំពងសំឡេងមួយគ្រាប់ជាមួយនឹងរន្ធដោតការខ្នាត3.5 mm និងរន្ធដាក់បញ្ចូលស៊ីមការ្ដគឺស្ថិតនៅលើគែមខាងក្រោមចំណែកឯនៅគែមខាងលើគឺមានរន្ធ speaker បំពងសំឡេងមួយគ្រាប់ទៀតជាមួយនឹង speaker បំពងសំឡេងលើក្រោមទាំងពីរគ្រាប់ដែលដំឡើងនៅលើ Huawei MatePad T10s គឺផ្ដល់ដោយក្រុមហ៊ុន Harman Kardon ដូច្នេះបើនិយាយពីសម្លេងដែលស្រែកចេញវិញគឺពិតជាលឺខ្លាំងពីរោះរណ្ដំចិត្តនិងមិនចាំបាច់ពាក់ការជំនួយឡើយហើយគុណភាពសម្លេងទៀតសោតគឺច្បាស់ល្អមិនបែកសម្លេងបើទោះបីជាយើងដំឡើងសម្លេងអស់ក៏ដោយដូច្នេះពិតជាត្រូវចិត្តបំផុតសម្រាប់លោកអ្នកដែលចូលចិត្តការស្ដាប់តន្ត្រីការទស្សនាវីដេអូនិងសារពីជំនឿជាដើមដូច្នេះជាមួយនឹងប្រព័ន្ធសម្លេងឬច្បាស់ខ្លាំងអេក្រង់ធំច្បាស់ស្រឡះពេញផ្នែកល្អបែបនេះនៅគិតអល់អាយដ
Kardon វិញ Huawei MatePad T10s បានមកពាក់នៅបន្ទះ chip Kirin 710A អូដោយ CPU កម្រិត Octa Core ដែលមានបច្ចេកវិទ្យា Turbo សម្រាប់ជំនួយលើបឿនប្រតិបត្តិការនិងអមកម្លាំងអូដោយ RAM ដែលមានទំហំ 3GB ជាមួយនឹងអង្គផ្ទុកទិន្នន័យទំហំ 64GB រួមនឹងអង្គ Graphics Seri Mali G51 MP4 ចំពោះការប្រើប្រាស់លេងកំសាន្តទូទៅដូចជាការចុចបញ្ជាឬក៏អូកម្មវិធីប្រើនៅលើអេក្រង់បើកម្មវិធីច្រើនឆ្លាស់កម្មវិធីប្រើប្រាស់ពីមួយទៅមួយនិងការលេងហ្គេមដែលមាន Graphics ល្មមយើងឃើញថាវាអាចអូបានរលូនដោយគ្មានបញ្ហាឡើយ Huawei MatePad T10s គឺមានថ្មទំហំធំដល់ទៅ 5100mAh មានលទ្ធភាពកាន់ភ្លើងប្រើប្រាស់លេងកំសាន្តបានយូរជិត2ថ្ងៃឯណោះហើយប្រសិនបើយើងប្រើនៅលើអេក្រង់ជាប់ជាមួយនឹងកម្រិតពន្លឺ 80% ដូចជាការទស្សនាវីដេអូថតវីដេអូលេងច្រើនវីដេអូ call និងការលេងហ្គេមកំសាន្តជាដើមគឺវាអាចកាន់បានរហូតដល់15ម៉ោងដែរសម្រាប់ប្រព័ន្ធប្រតិបត្តិការវិញ
Huawei MatePad T10s បានដំឡើងមកជាមួយនឹង Android 10និងស្រោបដោយផ្ទៃកម្មវិធី EMUI 10.0.1 ប៉ុន្តែគ្មាន Google Service នោះទេហើយក៏គ្មានឃ្លាំងកម្មវិធី Play Store សម្រាប់ឲ្យយើងទាញយកកម្មវិធីនិង Game ដំឡើងលេងកំសាន្តនោះដែរប៉ុន្តែក៏បារម្ភអីពីព្រោះថាយើងអាចស្វែងរកកម្មវិធីឬក៏ Game ថ្មីៗនៅក្នុងឃ្លាំងកម្មវិធី App Gallery របស់ Huawei ផ្ទាល់បានដែលមានកម្មវិធីនិង Game ថ្មីៗយ៉ាងសម្បូរបែបមិនចាញ់ Play Store ឡើយហើយកម្មវិធីក៏ដូចជា Game ថ្មីណាដែលមិនទាន់មាននៅលើ App Gallery គឺយើងអាចស្វែងរកដំឡើងជាមួយនឹងកម្មវិធី Huawei Pet Search ឬក៏តាមរយៈកម្មវិធីទី3ហៅថា Search Party App ដូចជា APK Pure ជាដើមជាមួយគ្នាដែរ Huawei ក៏បានរចនាឡើងជាមួយនឹងមុខងារ Educational Tools for Kids ដែលជាមុខងារដ៏ល្អមួយសម្រាប់ការសិក្សារបស់កុមារនិងមានកម្មវិធីល្អៗសម្រាប់កុមារលេងកំសាន្តដោយមិនមានការលាយឡំជាមួយនឹងកម្មវិធីប្រើប្រាស់ទូទៅនៅលើ MatePad T10s ឡើយโอเคដូច្នេះសរុបឲ្យខ្លីមកវិញ Huawei MatePad T10s គឺជាឧបករណ៍បន្ទះស្ដើងស៊េរីថ្មីដែលប្រកបដោយគុណតម្លៃសម្រាប់ការប្រើប្រាស់មិនអាចកាត់ថ្លៃបាន Huawei MatePad T10s ពិសេសទាំងតម្លៃពិសេសទាំងគុណសម្បត្តិសម្រាប់ការប្រើប្រាស់លេងកំសាន្តប្រចាំថ្ងៃនិងរឹតតែពិសេសបំផុតសម្រាប់ការសិក្សាតាមអនឡាញរបស់បុត្រធីតាលោកអ្នក